សម្តេចចៅវេវាំងវរវិង្ជ័យអធិបតីស្រឹងគាគង់សំអុលសមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាបានទទួលមរណភាពវេលាម៉ោង 8:35 នាទីព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2024ក្នុងជំនមីយុ94ឆ្នាំដោយជរាពាធសពសម្តេចចៅវេវាំងវរវិង្ជ័យអធិបតីស្រឹងគាគង់សំអុលបានតម្កល់ធ្វើបុណ្យទក្ខិណានុប្បទាននៅគេហដ្ឋាននៃសពស្ថិតនៅផ្ទះលេខ83ផ្លូវសុខ6107កែងនឹងវិថី Joseph Prostito 214សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញនៅវេលារសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2024ថ្នាក់ដឹកនាំជាន់ខ្ពស់គណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័នបានអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្តេចចៅវេវាំងវរវិង្ជ័យអធិបតីស្រឹងគាគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងមានជាបន្តបន្ទាប់គណៈប្រតិភូរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយសម្តេចមហារដ្ឋសភាទីកាធិបតីខួនសុខដារីប្រធានរដ្ឋសភាគណៈប្រតិភូអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថាននៃក្រសួងបរិស្ថានដឹកនាំដោយលោកអ៊ុយកាម៉ាល់អគ្គនាយករងនៃអគ្គនាយកដ្ឋានគណៈប្រតិភូក្រុមប្រឹក្សាធម្មនុញ្ញដឹកនាំដោយឯកឧត្តមកតេឌីទេកសោបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញអសនៈ
ឯកឧត្តមគតិបរិរិយបណ្ឌិតហៅនំហុងឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងលោកជំទាវព្រមទាំងសហការីបានអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្តេចចៅវិវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគណៈប្រតិភូគណៈកម្មាធិការគណៈបកខុតតកាល័យសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតដឹកនាំដោយឯកឧត្តមយ៉ាទូចតំណាងឯកឧត្តមគតិសង្ឃបណ្ឌិតហេងប៊ុនហៀងគណៈប្រតិភូរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាដឹកនាំដោយសម្តេចកតេសង្ឃបណ្ឌិតម៉ែនសំអនប្រធានរណសេសាមគ្គីសង្គ្រោះជាតិកម្ពុជាគណៈប្រតិភូសហភាពសហព័ន្ធយុវជនកម្ពុជាដឹកនាំដោយឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាអ្នកនាងកញ្ញាសូមជម្រាបលាលោកអ្នកនាងកញ្ញាសូមជម្រាបលា
ណៈប្រតិភូក្រសួងមហាផ្ទៃដឹកនាំដោយឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគណៈប្រតិភូឧត្តមក្រុមប្រឹក្សាអ្នកអង្គចៅក្រមដឹកនាំដោយឯកឧត្តមកើតរិទ្ធឧបនាយករដ្ឋមន្ត្រីនិងជាសមាជិកទី1នៃឧត្តមក្រុមប្រឹក្សាអ្នកអង្គចៅក្រមគណៈប្រតិភូក្រសួងពាណិជ្ជកម្មដឹកនាំដោយលោកជំទាវចំនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មគណៈប្រតិភូក្រសួងទេសចរដឹកនាំដោយឯកឧត្តមសុកសូគិនរដ្ឋមន្ត្រីក្រសួងទេសចរThank you.
ប្រតិភូសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍដឹកនាំដោយលោកជំទាវមានសំអានអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍគណៈប្រតិភូកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងដឹកនាំដោយលោកជំទាវហៅច័ន្ទសេរីទី2ចៅភិរុនអនុប្រធានអចិន្ត្រៃយ៍កាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងគណៈប្រតិភូក្រសួងការពារជាតិដឹកនាំដោយឯកឧត្តមនីឧត្តមសេនីយ៍ចៃសង្យុនរដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិគណៈប្រតិភូសន្តាគារ Rafael Le Royal ដឹកនាំដោយលោក Thomas Bianco អញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្តេចចៅវេវាំងកុងសំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងThank you.
គណៈប្រតិភូក្រសួងអប់រំយុវជននិងកីឡាដឹកនាំដោយឯកឧត្តមបណ្ឌិតសភាចារហងជុនណារុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគណៈប្រតិភូបញ្ជាការដ្ឋានកំភ្លើងធំអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្តេចចៅវិវៀងគុំសំអុលគណៈប្រតិភូគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដឹកនាំដោយឯកឧត្តមប្រាជ្ញច័ន្ទប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈប្រតិភូគណៈបព្វហ៊ុនស៊ីនពេជ្រដឹកនាំដោយព្រះអង្គម្ចាស់នរោត្តមចក្រាវុធគណៈប្រតិភូធនាគារជាតិនៃកម្ពុជាដឹកនាំដោយលោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលនៃធនាគារជាតិនៃកម្ពុជា
ាតិនៅកម្ពុជាលោកតារាសាស្ត្រាចារ្យបានចូលរួមក្នុងការចាត់ចែងគ្រប់ពីខាងបសុប្រព្រឹត្តគ្រប់មានខាងគ្រប់ហើយបន្តមកពីគណៈប្រតិភូមូលនិធិមុតិតាដឹកនាំដោយលោកជំទាវសុកសុម៉ាលីព្រះតំណាងសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីព្រះស្ថាបនិកមូលនិធិមុតិតាគណៈប្រតិភូក្រសួងអភិវឌ្ឍជនបទដឹកនាំដោយឯកឧត្តមឆៃរទ្ធិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទគណៈប្រតិភូសមាគមសហគមន៍ចុងភៅកម្ពុជាដឹកនាំដោយលោកសុងតេងលោកជំទាវសិនសេរីទីប្រឹក្សារាជរដ្ឋាភិបាលអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្តេចជើវិវាំងគង់សំអល់គណៈប្រតិភូក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដឹកនាំដោយឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអ
មកក្នុងកិច្ចនេះហើយបន្តមកព្រះអង្គប្រធានព្រះទៀនប្រពន្ធជឿចុះកតិកានៅសាររបស់ទុកជនតោសូមព្រមជឿប្រពន្ធអមជឿគណៈប្រតិភូគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយឯកឧត្តមលីចន្ទតុលាប្រធានគណៈមេធាវីនឹងឯកឧត្តមច័ន្ទសារុននិងលោកជំទាវព្រមទាំងក្រុមគ្រួសារអញ្ជើញដាក់កម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្តេចចៅវិវាំងគង់សំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងសមណតុកដ៏ក្រៀមក្រំនេះថ្នាក់ដឹកនាំជាន់ខ្ពស់និងគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័នបានសម្ដែងនូវក្តីសោកស្ដាយស្រណោះអាឡោះអាឡ័យរកទីបំផុតគ្មានចំពោះការទទួលមរណភាពរបស់សម្ដេចចៅវិវាំងវរៈវិញ្ញាជ័យអធិបតីស្រង្គាគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងគឺជាការបាត់បង់របស់អ្វីប្រៀបផ្ទឹមពំបាននៅឧត្តមស្វាមីបិតាបង្កើតបិតាក្មេកជីតាជីតាក្មេកជីតាទួតជាទីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅនិងប្រកបដោយគុណធម៌ព្រមវិជ្ជាធម៌និងសង្ឃៈធម៌ដែលកន្លងមកបានចិញ្ចឹមបីបាច់ថែរក្សានិងអប់រំផ្ដល់ដំបូន្មានល្អល្អដល់កូនចៅសាច់ញាតិនិងក្រុមគ្រួសារជាទីស្រឡាញ់ឲ្យក្លាយជាធនធានដ៏មានតម្លៃក្នុងសង្គមជាតិព្រមទាំងជាការបាត់បង់នៅពុទ្ធសាសនិកដ៏ឆ្នើមមួយរូបដែលបានលះបង់អស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងធនធានជាច្រើនក្នុងការរួមចំណែកឧបត្ថម្ភគាំទ្រក្នុងសកម្មភាពនៃការអភិវឌ្ឍជាតិមាតុភូមិលើកស្ទួយវិស័យព្រះពុទ្ធសាសនាមនុស្សធម៌និងសុខដំរំនៃសង្គមឲ្យបានរីកចម្រើនរហូតមកសូមឧទ្ទិសនៅមហាកុសលចំពោះវិញ្ញាណខន្ធសម្ដេចចៅវិវាំងវរៈវិញ្ញាជ័យអធិបតីស្រង្គាគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលបានទទួលមរណភាពទៅកាន់បរលោកឯនេះខាងមុខហើយនោះសូមវិញ្ញាណខន្ធសម្ដេចចៅវិវាំងបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយបរមសុខកំបីអខានឡើយ។